ជំរាបសួរពុកម៉ែអ៊ំយាយតាមាននឹកចៅនឹកក្មួយនៅមណ្ឌលមេឈើដែរទេបាទថ្ងៃនេះនាំអារម្មណ៍អ៊ំពុកម៉ែយាយតាមកមើលសកម្មភាពកូននៅមណ្ឌលមេឈើតមេល្មក់ហ្នឹងបងប្អូនហ្នឹងហើយនេះម៉ោងបាយពេលថ្ងៃត្រង់ណានៅពេលដែលឮសំឡេងជួងបានពន្លឺឡើងគឺម្នាក់ស្វះស្វែងមកតុកអាហាររៀងខ្លួនហើយខ្លះមិនជូនចានខ្លះមិនជូនសាព្រាខ្លះទៀតនោះរៀបចំគឺអីបាទដើម្បីញ៉ាំងកម្មវិធីនេះឲ្យវារលូននៃការហូបចុកបាទថ្ងៃបងប្អូនជជែកលេងតិចហើយនេះកំឡោះទាំងពីរនេះពន្លឺហើយម្នាក់ទៀតនោះឈ្មោះប្រុសទីបាទគេបានជញ្ជូនចានឲ្យបងគេរៀបចំហើយឥឡូវគេទៅនេះគេមកញ៉ោះជាមួយខ្ញុំបាទគេមកបន្លែងលេងផ្កាយលេងសើចបាទហើយក៏លេងទៅមើលខាងនោះពុទ្ធិកាកំពុងតែរៀបកៅអីបាទវាឃើញខ្ញុំវាឃើញភ្ញាក់តាមពិតគ្រាន់តែជាបង្ហាញខ្ញុំបានបង្ហាញពីថាទំនួលខុសត្រូវមួយសម្រាប់កូនរបស់ខ្ញុំតែប៉ុណ្្នឹងទេបងប្អូនវាមិនមែនជាការប្រើឬក៏បន្ទុកបណ្ដាក់ដល់កូននេះបាទគាត់បានបង្ហាញថាកូននេះជាទំនួលខុសត្រូវរបស់កូនដើម្បីព្រឹកព្រៀងខ្លួនពីតូចហើយកុំឲ្យឃើញអាការងារកប៉ីកប៉ុកហ្នឹងយើងគិតថាវាយើងមិនបាច់ចាំធ្វើឲ្យអ្នកដទៃធ្វើជំនួសជាការអីទេនេះយើងបង្រៀនឲ្យពួកគាត់ថាការងារទាំងអស់នេះហើយវាជាទំនួលខុសត្រូវមិនថាជាការងារកប៉ីកប៉ុកឬការងារអីបន្តផ្សំទេយើងបង្រៀនយើងបង្ហាត់ពួកគាត់តាំងពីតូចហើយក៏ល្អដែរបងប្អូនហើយអរគុណច្រើនបងប្អូនបង្រៀនរបៀនវិន័យសងស្ពានដឹងដៃទៅត្រើយភ្លឺថ្លា